ដល់តាក់ទងទៅនឹងអង្គរៈផ្ទាល់របស់សម្ដេចតេជោនសែនត្រូវបានគេគម្រាមកំហែងនឹងចម្រិតទាបប្រាក់ 10,000 ដុល្លារតាម Facebook លោកណាំភិរុនស្នើសមាជិកវេកមុខនិងចាត់ការតាមផ្លូវច្បាប់អាដាមសនេតូណាំភិរុនអង្គរៈផ្ទាល់របស់សម្ដេចតេជោនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានជន់អនាមិកបានប្រើ Facebook ចម្រិតទាបប្រាក់ 10,000 ដុល្លារអាមេរិកព្រមទាំងគម្រាមបញ្ឈប់ការងារនិងចាប់កូនស្រីរបស់ខ្លួនថែមទៀតផងអដាមសេតូណាំភិរុនបានបង្ហោះទៅលើទំព័រ Facebook របស់លោកថាជនដែលបានផ្ញើសារគំរាមចម្រិតទាបប្រាក់និងគំរាមពីសុវត្ថិភាពរបស់ក្រុមគ្រួសាររបស់លោកនេះប្រើគណនី Facebook ដែលមានឈ្មោះ Sinsaret Sukhon និងកម្ពុជាលោកណាំភិរុនបានរៀបរាប់បន្តថាជនដែលបានយកគណនី Facebook ហាលើចម្រិតទាបប្រាក់ពីរូបលោកម្ដងចំនួន 5,000 ដុល្លារនិងម្ដងទៀតចំនួន 10,000 ដុល្លារជនដែលចម្រិតទាបប្រាក់បានគម្រាមថាប្រសិនបើលោកណាំភិរុនមិនប្រគល់ប្រាក់ឲ្យគេទេគេនឹងរកវិធីដើម្បីបំបាយបំមាក់និងញុះញង់មិនឲ្យមានការទុកចិត្តគ្នានៅក្នុងកងអង្គរៈរបស់លោកហើយថែមទាំងគម្រាមយកឈ្មោះថ្នាក់ដឹកនាំកំពូលទៅបញ្ឈប់ការងាររបស់លោកថែមទៀតផងមិនត្រាំតែគម្រាមចម្រិតទាបប្រាក់នោះទេជនអនាមិកនេះគឺថែមតាមបានគម្រាមធ្វើបាបកូនស្រីរបស់លោកណាំភិរុននិងក្រុមគ្រួសារថែមទៀតផងការគម្រាមនេះគឺកំពុងតែធ្វើឲ្យអដាមសនេតូណាំភិរុននិងក្រុមគ្រួសារបារម្ភពីសុវត្ថិភាពកូនស្រីនិងក្រុមគ្រួសារជាខ្លាំងលោកណាំភិរុនបានស្នើសុំសមត្ថកិច្ចជំនាញនិងពាក់ព័ន្ធមេតាតាមវេកមុខជនដែលបានប្រើប្រាស់គណនី Facebook ខាងលើនេះមកផ្ដន់ទាទោសទៅតាមច្បាប់ក៏ដូចជាដើម្បីទំនុកចិត្តទៅលើសុវត្ថិភាពក្រុមគ្រួសាររបស់លោកសូមបញ្ជាក់ថាអដាមសនេតូណាំភិរុនគឺជាអង្គរៈផ្ទាល់របស់សម្ដេចតេជោសែនហើយគេតែងតែបានឃើញរូបលោករួមនឹងមិត្តភ័ក្ដិក្រុមការងារតែងតែបានដើរការពារជាប់ជាមួយសម្ដេចតេជោសែនរាល់ពេលដែលសម្ដេចអញ្ជើញចូលរួមក្នុងកម្មវិធីផ្សេងៗទាំងក្នុងនិងក្រៅប្រទេស